រដ្ឋធានីទៅកែវស៊ីនសេចក្ដីប្រយុទ្ធកំទេចប្រដ្ឋអ៊ុយក្រែនប្រដ្ឋដល់អ៊ុយក្រែនបោះបង់ការប្រយុទ្ធគណៈពតចៅសំណើចរចាសន្តិភាពប្រធានាធិបតីរុស្ស៊ី ឡាឌីមៀ ពូទីន បានសម្រេចបោះបង់ចោលជាផ្លូវការហើយនិងសម្ណាណាមួយដែលសមចរចាដើម្បីធ្វើឲ្យមានសន្តិភាពឡើងវិញសម្រាប់ប្រទេសអ៊ុយក្រែនដែលធ្លាក់ក្នុងសង្គ្រាមរបស់ទីក្រុងមូស្គូនេះហើយពេលនេះទីក្រុងមូស្គូប្រកាសថាខ្លួនគេផ្ដោតទៅលើការប្រយុទ្ធនិងសមរភូមិតែប៉ុណ្ណោះគឺមិនចាប់អារម្មណ៍ចំពោះសម្ណាណាដែលសមមានការចរចានោះទេនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មានអេក្រិកនៃប្រទេសរុស្ស៊ី Explain Netory Note ដែលចុះផ្សាយសេចក្តីរាយការណ៍របស់ខ្លួនកាលពីថ្ងៃទី3តុលាហើយស្រង់ប្រភពស្និទ្ធនិងវិមានក្រឹមឡង់ដែលសមបញ្ជាក់ឈ្មោះយោងតាមប្រភពរ៉ៃនេះរុស្ស៊ីអាងថាខ្លួនគេកំពុងតែខ្លាំងនៅសមរភូមិទាំងអស់ជាពិសេសគឺសមរភូមិក្នុងតំបន់ដុនបាសភាគខាងកាប៉ាទីដែលផ្ដល់សញ្ញាថាការចរចាមិនអាចប្រព្រឹត្តបានដោយខាងទៅពីនេះហើយសំណើរបស់ប្រធានាធិបតីអ៊ុយក្រែនដែលស្នើសុំការចរចាត្រូវតែចាត់ទុកថាមិនមានន័យទៀតនោះទេដែលទីក្រុងមូស្គូសេចក្ដីថាធ្វើសង្គ្រាមរហូតដល់រដ្ឋាភិបាលរបស់លោកសេឡេនស្គីទម្លាក់អាវុធចុះចាញ់នៅចំពោះមុខការប្រយុទ្ធរបស់រុស្ស៊ីតាយ៉ាងណាបើទោះជាទីក្រុងមូស្គូថ្លែងអះអាងបែបនេះក្តីក៏គេដឹងថាអ៊ុយក្រែនក៏មានប្រៀបផងដែរនៃការធ្វើសង្គ្រាមគឺតុល្យភាពបើអ៊ុយក្រែនវាលចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនៅតំបន់គួបដោយចាប់យកបានទីតាំងឈើជើងនៅក្នុងតំបន់នេះបានរហូតដល់តែជា 1,500 គីឡូម៉ែត្រឡើយណាហើយបង្ហាញថាអ៊ុយក្រែនក៏ចេះលើកទ័ពចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីគឺជាផ្នែកមួយនៃតុល្យការសង្គ្រាមបន្តែនាសិកេតការមើលឃើញថាអ៊ុយក្រែនបើទោះជាវាលចូលខាងក្រុមទឹកដីរបស់រុស្ស៊ីក្នុងតំបន់នៃខេត្តគូកណោយតែអ៊ុយក្រែនក៏ពុំតែបាត់បង់ទីតាំងសំខាន់សំខាន់របស់ខ្លួនជាច្រើននៅក្នុងតំបន់ដុនបាសភាគខាងកើតប្រទេសដែលធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីជាក់ស្ដែងទីក្រុងវ៉លីដាមួយដ៏សំខាន់នៅក្នុងខេត្តដូញេកក្នុងតំបន់ដុនបាសនោះធ្លាក់ក្នុងដៃរបស់កងទ័ពរុស្ស៊ីហើយនៅក្នុងដៃទីក្រុងប៉ូក្រូសជាទីក្រុងដ៏សំខាន់មួយទៀតកំពុងតែធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីផងដែរទីក្រុងសំខាន់របស់ខេត្តដូញេកនោះមានចំនួន4ទីក្រុងមានទីក្រុងបាក់មូតមានទីក្រុងវ៉ាលីដាទីក្រុងប៉ូក្រូសនិងទីក្រុងឆាស៊ូយ៉ាបន្តែទីក្រុងបាក់មូតត្រូវកងទ័ពរុស្ស៊ីវាយកបានតាំងពីខែឧសភាឆ្នាំ2023តែរុស្ស៊ីចំណាយទ័ពដល់តែជាង50,000នាក់ចំណែកឯទីក្រុងវ៉ាលីដារុស្ស៊ីទើបយកបានប្រមាណថ្ងៃនេះក៏រុស្ស៊ីបាត់បង់ទ័ពយ៉ាងសម្បើមផងដែរទីក្រុងប៉ូក្រូសតាមដំណឹងមកថាជិតធ្លាក់ក្នុងដៃរបស់កងទ័ពរុស្ស៊ីហើយគឺវានៅសល់តែពេលវេលានៃការដែលទ័ពរបស់រុស្ស៊ីចូលទៅកណ្ដាលទីក្រុងនេះតែប៉ុណ្ណោះអ៊ុយក្រែនបានសម្រេចដកទ័ពរបស់ខ្លួនចេញពីតំបន់នៃទីក្រុងវ៉ាលីដាអស់ទៅហើយនៅពេលនេះអ៊ុយក្រែនកំពុងតែពង្រឹងទីតាំងជួយជិលរបស់ខ្លួននៅទីក្រុងប៉ូក្រូសនៅកណ្ដាលទីក្រុងឆាស៊ីយ៉ាក្នុងខេត្តដូញេកដដែលនេះកងទ័ពរុស្ស៊ីក៏សម្រុកវិញលុបផងដែរក្នុងគោលដៅវាយកឲ្យបានឆាស៊ីយ៉ានៅដំណាក់ឆ្នាំ2024នេះអ្វីដែលធ្វើឲ្យទីក្រុងមូស្គូទាត់ចោលសំណើសុំចរចារបស់ទីក្រុងគីវក៏វាកើតឡើងទន្ទឹមនឹងរុស្ស៊ីដែលក្រុមការដឹកនាំរបស់បារ៉ាក់ខ្លាំងផុតលេខវិមានក្រឡាំងដូប្លាឌីមៀពូទីននេះដោយសារតែគេមើលឃើញថារុស្ស៊ីកំពុងតែគំរាមកំហែងមានប្រសិទ្ធភាពចំពោះពួកបច្ចេកទេសដែលចង់បញ្ជូនអាវុធរយៈចម្ងាយឆ្ងាយនិងបាក់ស៊ុតឲ្យអ៊ុយក្រែន
បញ្ញាវុធរៀបចំណាយឆ្ងាយចូលខាងក្រុមទឹកដីរបស់រុស្ស៊ីដែលលោកពូទីនអ្នកដាក់នយោបាយនៅវិមិត្តក្រុមឡាំងប្រមិតថាបើពួកបច្ចេកវិទ្យាបើកសិតឲ្យអ៊ុយក្រែនបាញ់មីស៊ីលរៀបចំណាយឆ្ងាយចូលខាងក្រុមទឹកដីរបស់រុស្ស៊ីវាមិនមែនជាសង្គ្រាមរបស់អ៊ុយក្រែននៅរុស្ស៊ីនោះទេវាជាសង្គ្រាមដែលពួកណាតូចូលពាក់ព័ន្ធផ្ទាល់ជាមួយនឹងរុស្ស៊ីហើយចាំមិនចាំរុស្ស៊ីត្រូវតែវាយប្រហារលើគោលដៅរបស់ពួកណាតូជាមួយនឹងការបាញ់ប្រហារដោយអាវុធនុយក្លេអ៊ែរបន្ថែមលើនេះអ្វីដែលរុស្ស៊ីមិនព្រមទៅកាន់ទប់ចរចានោះក៏រុស្ស៊ីដាក់ផែនការរួចទៅហើយថានឹងគាបកអ៊ុយក្រែនឲ្យលៀនអន្តរហើយកាត់ផ្តាច់បង្ខំឲ្យអ៊ុយក្រែនតម្រូវការចុះចាញ់ភ្លាមតែម្ដងបើពុំនោះទេអ៊ុយក្រែនក៏ប្រឈមមុខនឹងការវាយប្រហារដោយអាវុធនុយក្លេអ៊ែររបស់រុស្ស៊ីផងដែររុស្ស៊ីប្រមាណថាមិនថាឡើយពួកបច្ចេកវិទ្យាទេដែលរុស្ស៊ីអាចវាយប្រហារអាវុធនុយក្លេអ៊ែរគឺអ៊ុយក្រែនមុនគេបើត្រូវវាយប្រហារអាវុធនុយក្លេអ៊ែរនោះជុំតាមការចុះផ្សាយរបស់បណ្ដាញផ្សាយព័ត៌មានអេក្រិចនៃប្រទេសរុស្ស៊ីដែលស្រង់ប្រភពចេញពីមានក្រុមឡាងបញ្ជាក់ថាមានរំរបស់រុស្ស៊ីវ្លាឌីមៀរពូទីនមិនព្រមទៅកាន់តពចរចាហើយបោះបង់ការចរចាចោលទាំងស្រុងនៅពីនេះវាកាត់ឡានទៅទឹមនិនអគ្គលេខាធិការថ្មីនៃអង្គការយុធនាតូចបានទឹកដល់រដ្ឋាភិបាលគីវក្នុងជំនួបជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡេនស្គីលោកមារូទេបានចេញថានឹងនៅតែគាំទ្រអ៊ុយក្រែនជួយអ៊ុយក្រែនរត់ទល់តែរុស្ស៊ីអស់ចិត្តក្នុងការធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបន្តែប៉ុណ្ណោះលោកមារូទេបញ្ជាក់ថាជំនួយរបស់ NATO នឹងពង្រីកថែមទៀតនៅពេលដែល NATO ជួបប្រជុំគ្នានៅថ្ងៃទី12តុលានៅលើទឹកដីដែលប្រទេសអាល្លឺម៉ង់សម្បត្តិក្រិចនេះដែលមានវត្តមានមេរដ្ឋនងកំពុងពូនៃអង្គការយុធនាតូរដ្ឋទាំងលោកជូវ៉ៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកផងដែរនេះយ៉ាងណាទីក្រុងមូស្គូដែលទាត់ចោលសំណើសុំចរចាសន្តិភាពរបស់ទីក្រុងគីវនោះក៏កើតឡើងទន្ទឹមនឹងរដ្ឋាភិបាលអ៊ុយក្រែនរបស់លោកប្រធានាធិបតីវ៉ូឡូឌីមីស្រេតស្គីបានកំពុងរៀបចំឲ្យមានជំនួបកិច្ចសន្តិភាពលើកទី2របស់ខ្លួនមួយលើកទៀតតែរពឹងថានឹងធ្វើឡើងនៅក្នុងខែវិច្ឆិកាឆ្នាំ2024នេះតែក្នុងនោះប្រទេសស្វីសក៏ចេញមុខរៀបចំផងដែរលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីស្រេតស្គីនិងរដ្ឋមន្ត្រីការបរទេសរបស់លោកតែតែបញ្ចុះបញ្ចោអមានជំនួបទី2នៃកិច្ចសន្តិភាពរបស់ក្រែនចាប់ដើមឡើងហើយអ៊ុយក្រែនចង់ឲ្យប្រទេសឥណ្ឌាធ្វើជាម្ចាស់ផ្ទះរៀបចំជំនួសប្រទេសស្វីសនៅពេលដែលឥណ្ឌាត្រូវបានគិតថាជាប្រទេសដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងទីក្រុងមូស្គូហើយឥណ្ឌានៅតែប្រកាន់យកគោលការណ៍អព្យាក្រឹតបានធ្វើឲ្យអ៊ុយក្រែនបើឃើញឥណ្ឌាអាចទាញរុស្ស៊ីទៅកាន់ទប់ចរចាតែតែផ្ទុយទៅវិញវាមានក្របឡាំងបានខ្លែកដោយចំអកថាការចរចាគ្នាទីនេះតែអ៊ុយក្រែនទីដែលត្រូវបរិច្ចាគផលប្រយោជន៍នៃសង្គ្រាមទៅឲ្យរុស្ស៊ីរុស្ស៊ីដាក់ផែនការថាបើអ៊ុយក្រែនត្រូវការសន្តិភាពទៅតែអ៊ុយក្រែនប្រគល់ទឹកដីភាគខាងត្បូងភាគខាងកើតទៅឲ្យរុស្ស៊ីពេលនោះរុស្ស៊ីអាចនឹងប្រគល់សន្តិភាពទៅឲ្យអ៊ុយក្រែនវិញតែប្រធានាធិបតីវ៉ូឡូឌីមីស្រេតស្គីថែមថាបើទោះជារុស្ស៊ីទាត់ចោលសំណើសន្តិការចរចាក្រៅនោះវាគ្មានន័យថារុស្ស៊ីកំពុងតែឈ្នះក្នុងសង្គ្រាមឈ្លានពានរបស់អ៊ុយក្រែននោះទេលោកស្រេតស្គីបានថ្លែងថាពេលនេះអ៊ុយក្រែនមានសិទ្ធិនិងមានព្រៀបក្នុងការលើកទាត់ចោលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីហើយនេះវាមិនមែនជាប្រទេសទន់ខ្សោយផ្នែកវិស័យការពារជាតិទៀតនោះទេលោកមានន័យថាកងទ័ពអ៊ុយក្រែនក៏មានសមត្ថភាពក្នុងការវាយលុកចូលខាងក្នុងទឹកដីរបស់មហាអំណាចរុស្ស៊ីផងដែរអ្នកសង្កេតការណ៍អ្នកវិភាគបានហៅវត្តមានរបស់កងទ័ពអ៊ុយក្រែននៅក្នុងខេត្តគូក្នុងទឹកដីរបស់រុស្ស៊ីនេះ
គឺថាជាលើកទី2ហើយដែលមហាអំណាចនេះត្រូវកងទ័ពបរទេសចូលទៅលុកលុយទឹកដីរបស់ខ្លួនគឺចាប់តាំងពីសង្គ្រាមលោកលើកទី2មកនោះគេនឹងចាំបានថានៅពេលដែលរុស្ស៊ីចង់ចរចាជាមួយអ៊ុក្រែនគឺប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានដាក់លក្ខខណ្ឌយ៉ាងតិចចំនួន2ចំណុចរួចស្រេចហើយឲ្យអ៊ុក្រែនទី1គឺអ៊ុក្រែនសម្រេចទទួលយកបាត់ជប់បាញ់គ្នាផ្ទាល់នៅក្នុងសមរភូមិហើយដកទ័ពអ៊ុក្រែនចេញពីសមរភូមិទាំងអស់ជាមួយគ្នានេះគឺអ៊ុក្រែនត្រូវតែដកពាក្យចេញពីការសមចូលជាសមាជិកអង្គការយោធា NATO បើអ៊ុក្រែនធ្វើដូចបានគឺរុស្ស៊ីក៏អាចធ្វើបានដែលការផ្តល់សន្តិភាពឡើងវិញទៅឲ្យអ៊ុក្រែនផងដែរ